ប្រទេសជាតិមួយកាលណាពលរដ្ឋនិងប្រជាជនមិនរវើរវាយហើយយកចិត្តទុកដាក់រៀនសូត្រខិតខំការងារកុំជឿលើព័ត៌មានដែលធ្វើឲ្យរវើរវាយនិងបំពុលសង្គមឈប់រត់តាមរឿងភូតកុហកទាមទារយកចំណេះដឹងទាមទារយកការខិតខំធ្វើការងារនិងបង្ហាញអំពីតម្រូវការចំពោះរដ្ឋាភិបាលលើការកសាងជីវភាពសុចរិតស្ដាប់បង្គាប់ច្បាប់មានក្រឹតក្រមវិន័យកាត់បន្ថយលបែងពេលលាអាវ៉ាសែខ្ចីលុយគេប្រើប្រាស់ដោយត្រឹមត្រូវកាត់បន្ថយលើការបន្ទោសអ្នកដទៃជាងការទទួលខុសត្រូវសង្គមមនុស្សរបៀបនេះនឹងកសាងខ្លួនចម្រើនមិនខានទេរដ្ឋាភិបាលកម្ពុជាមិនល្អផូរផង់ 100% ទេតែការខិតខំកែតម្រង់រាជការធ្វើរាល់ថ្ងៃហើយប្រឈមនឹងវិបត្តិនានាក៏ដោះស្រាយតាមលំដាប់លំដោយវាមិនអាចធ្វើឲ្យប្រជាជនពេញចិត្តបានទាំងអស់ទេតែមធ្យមភាគអាចឲ្យមនុស្សរស់នៅក្នុងប្រទេសកម្ពុជាយល់ដឹងបានអំពីសេចក្តីសុខចម្រើនថាវាមានលក្ខណៈដូចម្ដេចសម្រាប់អនាគតមនុស្សរៀងខ្លួនក្នុងប្រទេសមួយ